និយាយថាបងប្អូនជាមួយនឹងតឡាចយើងដាំហើយគឺចំណេញបងប្អូនពេលខ្ចីយើងអាចយកទៅធ្វើម្ហូបនៅពេលដែលចាស់ឬក៏ទុំបើសិនជាយកល្អយើងទុកឲ្យទុំទុំក៏យើងអាចយកទៅស្លបានហើយយើងអាចយកទៅធ្វើជាទឹកតឡាចបានហើយយើងអាចធ្វើជានំសម្រាប់បងប្អូនខ្ញុំមកដឹងទេតែសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំចូលចិត្តមែនតែនហ្មងជាមួយនឹងនំតឡាចហ្នឹងគឺឆ្ងាញ់ណាស់បងប្អូនបើសិនជាយើងធ្វើហើយលាយម្សៅអង្ករជាមួយនឹងម្សៅតណើបបងប្អូនហើយយើងដាក់ដូងខ្ចីកោសជាចំណិតស្ដើងស្ដើងដាក់ចូលទៀតបងប្អូនហើយខ្ញុំនិយាយថាឆ្ងាញ់មែនតែនឡើងស្អិតរមួតតែម្ដងហើយសម្រាប់នំមួយមុខនេះណាគឺកម្រឃើញមានអ្នកធ្វើលក់អាភាគច្រើនគឺមានតែនំចេកបកនំល្ពៅអីគឺនៅតែមានលក់អន្សមខ្នោអន្សមអីក៏ហ្នឹងក៏នៅតែមានណាបងប្អូនចាអន្សមចេកឬក៏អន្សមជ្រូកអីចឹងហើយដល់ចំពោះនំតឡាចគឺអត់មានអ្នកធ្វើលក់ទេសម្រាប់បងប្អូនខ្ញុំមិនដឹងទេសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំចូលចិត្តណាស់ចាហើយល្ពៅនេះមួយតឡាចនេះពីរដាំហើយចំណេញណាស់បងប្អូនហើយដែលបានខ្ញុំថាចំណេញទី1ដូចជាល្ពៅឬក៏តឡាចទុំយើងអាចទុកស្លទុកធ្វើនំទុកធ្វើអីផ្សេងផ្សេងញ៉ាំបានតែបើសិនជាយើងដាំតសក់យើងញ៉ាំបានតែខ្ចីណាដូចតសក់ដូចអីខ្ញុំចង់និយាយថាតសក់អាចញ៉ាំទុំបានប្រភេទតសក់ស្រូវប៉ុន្តែគ្រាន់តែថាយើងអាចទុកយូរបានដូចតឡាចដូចល្ពៅអីទេតឡាចល្ពៅបើកាលណាយើងទុកវាឲ្យទុំអឺនិយាយទៅទុំខ្លាំងចាអញ្ចឹងគឺយើងអាចទុកយកមកស្លយកមកធ្វើនំអីចឹងបានចាឲ្យបងប្អូនមើលតឡាចធំធំល្អណាស់ចាអាតឡាចនេះគេហៅតឡាចតឡាចនេះវាដុះខ្លួនឯងបងប្អូនអញ្ចឹងគ្រាន់តែដាក់ទ្រើងដាក់អីទេអញ្ចឹងគឺវាផ្លែធំធំបែបហ្នឹងហ្មងអានេះខ្ញុំកាត់ទុកមកពេលណាចង់ធ្វើទឹកតឡាចញ៉ាំក៏ធ្វើទឹកតឡាចញ៉ាំទៅពេលណាចង់ធ្វើនំតឡាចញ៉ាំក៏ធ្វើនំតឡាចញ៉ាំទៅហើយឥឡូវតឡាចទុំខ្ញុំបេះទុករួចរាល់ហើយអញ្ចឹងខ្ញុំទុកយកទៅធ្វើនំអឺខ្លះទៅហើយក៏យកទៅធ្វើទឹកតឡាចខ្លះទុកឲ្យកូនញ៉ាំអញ្ចឹងទៅធំធំមកបងប្អូនអើយចាហើយនេះវាចិត្តងាប់ដើមផងដល់ពេលវាចិត្តងាប់ដើមវាចំពេលតឡាចវាចិត្តទុំអស់ហ្មងអញ្ចឹងបេះឲ្យអស់តែម្ដងទៅនិយាយទៅពីធ្ងន់នោះធ្ងន់តឡាច4ហ្នឹងធ្ងន់ណាស់ណាបងប្អូនដោយសារតែវាតាន់ណាគឺតឡាចធំធំបែបនេះចាតែមួយនឹងធ្វើនំញ៉ាំបានមួយកណោហើយត្រូវនឹងរដូវនឹងជារដូវភ្លៀងធ្លាក់រហូតចឹងបងប្អូននិយាយពីតំណាំល្អសັບមុខទាំងអស់មិនថាក្រូចសើចមិនថាអីទេនិយាយទៅពីល្អមែនតើបងប្អូនចាស្លអត់តន់ទេស្លឹកចេកស្លឹកអីហ្នឹងគឺល្អណាស់ចាអឺស្លឹកចេកយើងយកទុកគ្រាន់ខ្ចប់នំខ្ចប់អីចឹងទៅគឺអត់ខ្វះទេសម្រាប់គ្រាន់តែធ្វើនំធ្វើអីបើសិនជាបងប្អូនចង់បានចាមកយកនៅប្រសិទ្ធមក